Hi. ពិសោធន៍បន្តទៀតនេះគឺនៅក្នុងផ្នែករង្វិលដដែលយើងនិយាយអំពីលបែងលំនឹងលបែងលំនឹងនេះគឺយើងមានសម្ភារៈដបដាក់ទឹកខ្លះដើម្បីឲ្យវាមានលំនឹងល្អហើយយើងមានពេញប៉ុងមួយគ្រាប់យើងមានជាដុំថ្មតូចៗនិងបន្ទះក្តារនេះមួយបាទលបែងលំនឹងនេះយើងនឹងរាយណារាយគ្រប់ ដុំថ្មហ្នឹងនៅក្នុងក្តារហ្នឹងហើយបាទយើងនិយាយទាំងអស់មកជួយមើលបាទយកមកទាំងអស់យកទាំងអស់ហើយខ្ញុំយកមកដាក់ពេញប៉ុងហ្នឹងក្តារលើហ្នឹងហើយយកទៅដាក់ក្តារលើហ្នឹងឲ្យវាមានលំនឹងឃើញណាបាទឲ្យវាមានលំនឹងហើយលោកគ្រូអ្នកគ្រូទាំងពីរអ្នកហ្នឹងធ្វើការដកចេញណាដកចេញអ្នកណាធ្វើធ្លាក់អ្នកនោះចាញ់តែធ្វើឲ្យក្តារធ្លាក់ចេញពីលើហ្នឹង ខ្ញុំចាញ់ចំណែកឯអ្នកដែលដកចេញហើយមិនធ្លាក់នឹងបានជ័យជំនះបាទឥឡូវយើងមើលណាខ្ញុំពន្យល់យើងឲ្យច្រើនសិនមកបាទដើម្បីឲ្យវាធៀបចេញពីគ្នាអញ្ចឹងបាទណាហើយខ្ញុំលើកយកមកដាក់នៅលើពេញប៉ុងនេះបាទណានេះមានលំនឹងហើយណាបាទបាទ អញ្ចឹងខ្ញុំទាំងពីរចាប់ផ្ដើមដល់ដុំថ្មនៅលើក្តារហ្នឹងហើយមុននឹងចូលដល់នេះខ្ញុំសូមណែនាំសិនថាដុំថ្មនីមួយៗដែលយើងដាក់ហ្នឹងរាយលើពេញហ្នឹងសុទ្ធតែបានបង្កើតមុំម៉ងនៃទម្ងន់របស់វាចា៎បាទបង្កើតមុំម៉ងនៃទម្ងន់របស់វាហើយពីរដុំថ្មហ្នឹងមកចំចំណុចពេញប៉ុងយើងខាងក្រោមចំណុចដែលតម្រូវហ្នឹងចំណុចដែលត្រូវហ្នឹងបាទគឺជាដៃខ្នោះណាដៃខ្នោះដែលពីវាយនឹងមក ហើយដែលវាមានលំនឹងបានលើនឹងបានស្អីថាផលបូកមោមងនៃគ្រប់ដុំថ្មនឹងមកចំម្ដែងចំណុចតម្រូវនឹងឯងគឺស្មើសូន្យបានវាមានលំនឹងណាក្នុងនឹងដែរអ្នកគ្រូកាលពីលើកមុនមានទឹកចាំទេថាតើមោមងស្មើអីដែរទៅរូបមន្តហ្នឹងបាទរូបមន្តយ៉ាងមោមងស្មើផលគុណរវាងកម្លាំងនិងប្រវែងឯងខ្ញុំបាទស្មើនឹងកម្លាំង កម្លាំងគឺជាកម្លាំងដែលជាទម្ងន់របស់ដុំថ្មហ្នឹងជាមួយនឹងប្រវែងដៃខ្នោះបាទបាទត្រឹមត្រូវហើយឥឡូវអញ្ចឹងសូមឲ្យអ្នកទាំងពីរដកណាដកចេញពីក្នុងហ្នឹងណាឧទាហរណ៍ដកមួយណាក៏បានដែរធ្វើម៉េចកុំឲ្យវាធ្លាក់អ្នកណាដែលដកឲ្យធ្លាក់អាដែលបន្ទះក្តារហ្នឹងពីលើមាត់ដបហ្នឹងចាញ់ណាបាទឲ្យដកដាក់ចូលនេះវិញបាទសូមថាមើលអរអ្នកគ្រូមុនចុះ ยกดอกมั้งนะบ่าลงดอกนี่คือบ่าดูดิบ่าดอกบานช้างบ่า tiết nữ là anh ông cứ buông hơi là càng nhiều lúc bả cháu khang ấy mà ໂອ້ໄປទៀតມື້ມື້ເກັດຖ້າຫມួយນາໄດ້ດອກບານຕຸລາສັກມື້ເລືອກມາຖ້ອມຖ້ອມដាក់ໄປໄວ້ວ່າສະນາຊິ ប្រងមិនស្រួលទេអមិនស្រួលទេណាទៀតមកយ៉ាងមកទៅ
Group mong mong đã bằng cách lang đòi đồng thầm mồ này mùi này lưu bằng kia khá đa năng ấy cứ xa mà sâu nè và xa mà sâu nè thiết tình ngày đây nhờ chúng tôi tùm râu nè đồng chí này hai bàn vì mình rùm nâng chẳng đời bây là dương độ mà đồng mùi lưu đồng phí vì nơi đó đáy rùm nâng vì nơi miếng bàn này ta nè bởi vì mong mong bảo vía bởi vì mong mong bảo vía cứ phát bộ mong mong xa mà sâu cứ vì mình rùm nâng mình rùm nâng bà đồng chí này cũng độ bàn phí chanh máu vì nơi nâng đó đáy bà đây thà pi đông nắng miên mông mong, sao mà cái này bà này, hay độ dành một bà, bà